បងមួយឆ្ដោហ្នឹង ត្រីលេវនេះ ត្រីលាវ លើចូលវិញឡើងយកឡើងមកវិញពូបាទ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានមកលេងកំពង់ឃ្លាំងទៀតហើយអ្នកទាំងអស់គ្នានិយាយទៅងាយបានមកលេងឯងពេលដែលបានមកលេងម្ដងម្ដងហ្នឹងគឺអត់ដែលរំលងហ្មងគឺត្រូវតែថតវីដេអូទុកដើម្បីទុកមើលអញ្ចឹងណាដោយសារយើងងាយបានមកទេហើយខ្ញុំមកលើកណាក៏ចំខែអឺរីងទឹកដែរអ្នកទាំងអស់គ្នាខ្ញុំអត់ដែលបានមកខែទឹកឡើងសោះដោយសារតែខែទឹកឡើងយើងចេះតែរវល់អត់ដែលបានមកអញ្ចឹងណានិយាយទៅគឺមកអត់ចេះធុញហ្មងអ្នកទាំងអស់គ្នាកំពង់ឃ្លាំងមួយកំពង់ភ្លុកមួយគឺអត់ចេះធុញទេមកគឺប្លែកភ្នែកហើយមានអារម្មណ៍ថាសប្បាយទៀតហើយនៅនឹងក៏មាន home stay ដើម្បីទទួលភ្ញៀវទេសចរនិងភ្ញៀវបរទេសដែរអ្នកនរគ្នាតែភាគច្រើននោះគឺភ្ញៀវបរទេសគាត់ចូលចិត្តទៅលេងនៅនឹងហើយថ្ងៃនេះដែរគឺខ្ញុំមកកំពង់ឃ្លាំងជាពិសេសគឺដើម្បីមកទិញត្រីនេះអ្នកនរគ្នាត្រីគឺស្រស់ស្រស់ល្អហើយច្រើនមែនតែនហ្មងណាគឺគេទឹមលើកមកពីទូកថ្មីថ្មីដូចអ្នកនរគ្នាឃើញអញ្ចឹងគឺច្រើនខ្លាំងមែនតែនអូយពេលមកដល់គឺដឹងតែខ្វះកយអ្នកនរគ្នាបើសិនអ្នកនរគ្នាមកគឺដឹងតែដូចខ្ញុំអញ្ចឹងអ្នកនរគ្នាគឺខ្វះកត្រីខ្លាំងមែនតែនត្រីស្រស់ស្រស់ល្អល្អត្រីធម្មជាតិហើយតម្លៃវិញគឺធូរថ្លៃខ្លាំងហ្មងធូរថ្លៃជាងផ្សារ អឺពាក់កណ្ដាលពេលខ្លះក្រោមពាក់កណ្ដាលនឹងទៀតនិយាយទៅរឿងធម្មតាទេអ្នកនរគ្នាដែលគេយកទៅលក់ទៅគេចំណេញពីលើយើងអញ្ចឹងណាដោយសារតែគ្នាយកពីបេតង់អញ្ចឹងយើងគេត្រូវចំណេញអញ្ចឹងហើយតែយើងតន់មកដល់កន្លែងដែលគេបោះលក់បោះដុំចេះហើយគឺថាអូយចាប់យកចាប់បោកយកហ្មងត្រីដែលគាត់រកបានហ្នឹងមានត្រីចកែងមានត្រីឆ្កោកមានត្រីអណ្ដែងមានត្រីអឺ អីគេនេះត្រីឆ្ដោមានត្រីលាវអ្នកនរគ្នាដែលស្គាល់ត្រីលាវគាត់និយាយទៅខ្ញុំអត់ដែលស្គាល់ទេខ្ញុំទៅទៅនឹងលើកទី1ហ្មងដែលខ្ញុំស្គាល់ត្រីលាវនឹងហើយឈ្មោះឡើងដូចខ្ញុំបេះដាក់ហ្មងបើសិនជាអ្នកនរគ្នាអត់ស្គាល់ចាំតិចតិចខ្ញុំឲ្យអ្នកនរគ្នាមើលរូបរាងត្រីលាវតែនេះវិញគេហៅថាត្រីឆ្កោកគាត់ត្រីឆ្កោកនិយាយពីថាស្រស់ស្រស់ល្អល្អមែនតើអ្នកនរគ្នាហើយធំធំណាខ្ញុំរើសត្រីឆ្កោកមកបាន4 5ត្រីដែរនិយាយទៅខ្ញុំគឺអត់សូវស្គាល់ត្រីទេពេលដែលខ្ញុំរើសត្រីហ្នឹងគឺខ្ញុំត្រូវសួរគេសិនថាយកទៅធ្វើអីឆ្ងាញ់ធ្វើអីឆ្ងាញ់អញ្ចឹងចាស់ចាស់គឺគាត់ចូលចិត្តអញ្ចឹងខ្ញុំទិញត្រីឆ្កោកត្រីឆ្ដោត្រីអីហ្នឹងយកមកផ្ទះត្រីឆ្កោកហ្នឹងឮគេនិយាយថាយកទៅខឬក៏យកទៅស្ងោរជ្រក់គឺឆ្ងាញ់ខ្លាំងមែនតើហើយខ្ញុំយកមកស្ងោរអ្នកនរគ្នាឆ្ងាញ់មែនហើយត្រីទាំងអស់ហ្នឹងគឺស្រស់ស្រស់ថ្មីថ្មីហ្មងអ្នកនរគ្នាឥឡូវអ្នកនរគ្នាសាកទាយតម្លៃថាត្រីហ្នឹងតម្លៃប្រហែលប៉ុន្មាននិយាយទៅតម្លៃត្រីហ្នឹងគឺខុសគ្នាប៉ុន្តែខ្ញុំចង់ឲ្យអ្នកនរគ្នាគិតសិនថាត្រីនឹងប្រហែលជា1គីឡូម៉ានអញ្ចឹងហានេះវិញគេហៅថាត្រីឆ្ដោឯអ្នកនរគ្នានិយាយទៅខ្ញុំអត់សូវស្គាល់ត្រីដែរពេលដែលថតហ្នឹងគឺត្រូវពេលដែលរើសត្រីហ្នឹងគឺសួរគេរហូតអូមែនទេអ្នកនរគ្នាគេហៅថាត្រីដៀបមិនត្រីឆ្ដោឯងបើសិនជាធំធំជាងហ្នឹងបានគេហៅថាត្រីឆ្ដោត្រីដៀបនេះវិញណាអ្នកនរគ្នាយកទៅខក៏បានយកទៅស្ងោរជ្រក់ក៏បានយកទៅប្រឡាក់ធ្វើងៀតក៏បានដែរនិយាយទៅគឺឆ្ងាញ់ហ្មងដោយសារតែត្រីធម្មជាតិហើយត្រីធំធំល្អតម្លៃវិញអ្នកនរគ្នាអូយធូរខ្លាំងណាស់ធូរមែនតើហ្មងត្រីដៀបដែលខ្ញុំកំពុងតែរើសនេះ1គីឡូទៅ6000ទេអ្នកនរគ្នាបើត្រីឆ្កោកដែលខ្ញុំរើសមុននឹងវិញអសសធំធំហ្នឹង1គីឡូទៅ9000ទេហើយក្រៅពីត្រីពីរហ្នឹងគឺមានត្រីអណ្ដែងមានត្រីអីផ្សេងផ្សេងត្រាច្រើនទៀតអ្នកនរគ្នាប៉ុន្តែខ្ញុំអត់បានថតអញ្ចឹងហើយបើនិយាយពីត្រីកញ្ចុះវិញគឺមហាសែនធូរហ្មងអ្នកនរគ្នា1គីឡូទៅ4500ទេហើយត្រីកញ្ចុះគេគឺធំធំប៉ុនពីរធ្នាប់ដៃអីហ៎និយាយទៅមានលាយតូចលាយធំប៉ុន្តែភាគច្រើនគឺបានធំ មួយឆ្ដោហ្នឹង ត្រីលេវនេះ ត្រីលាវ នេះលាវនេះត្រីលាវ 3គីឡូទៀតមកមក2គីឡូ មុខដូចគ្នាត្រីនឹង មិនឈ្មោះត្រី ចែ ណា ដាក់ឈ្មោះត្រីគូអា ត្រីដែលខ្ញុំកំពុងតកាន់ហ្នឹងឯងដែលគេហៅថាត្រីលាវអ្នកនរគ្នាតាមពិតគឺវាដូចត្រីឆ្ដោត្រីអីដែរហ្នឹងប៉ុន្តែគ្រាន់ថាវាធំអត់តន់ដល់កម្រិតត្រីឆ្ដោអញ្ចឹងគេហៅថាត្រីលាវបើសិនជាវាធំជាងហ្នឹងទៀតត្រូវខ្នាតគេគេហៅថាត្រីឆ្ដោវិញហើយនិយាយទៅវាដូចទឹកឆ្ដោដែរនិយាយស្រួលយល់ទៅគឺវានៅពាក់កណ្ដាលត្រីដៀបនិងត្រីឆ្ដោនៅពេលដែលវាធំលើសត្រីដៀបគឺគេហៅថាត្រីលាវនឹងឯងវាអត់តន់ឈានចូលដល់ត្រីអឺឆ្ដោទេបើសិនជាវាធំដល់ត្រីឆ្ដោហ្នឹងបានគេហៅថាត្រីឆ្ដោហ្មងនេះគឺខ្ញុំទិញបានត្រីប្រហែលជា5 6គីឡូទេដោយសារតែយើងដាក់មកអត់អស់បើសិនជាមានអីដាក់វិញគឺខ្ញុំទិញមកច្រើនជាងនឹងទៀតអ្នកគ្នាសារតម្លៃធូរថ្លៃហើយត្រីធម្មជាតិអញ្ចឹងយើងគឺចង់បានមែនតើត្រីកញ្ចុះគឺខ្ញុំចង់បាន3 4គីឡូប៉ុន្តែយើងដាក់មកអត់អស់ហើយណាមួយខ្ជិលមកដល់ផ្ទះកាត់ធ្មងអញ្ចឹងយើងបានទិញតែ2គីឡូទេយកមកប្រឡាក់ជាតិគឺឆ្ងាញ់ខ្លាំងមែនតើយកមកស្លក៏បានដែរដោយសារតែវាធំធំហ្មងនេះវិញគឺទិដ្ឋភាពនៅក្នុងភូមិអ្នកគ្នាដូចខ្ញុំថតវីដេអូមុនមុនអញ្ចឹងគឺអត់មានអីប្រែប្រួលទេផ្ទះគេខ្ពស់ខ្ពស់ហើយចិត្តចិត្តគ្នាអញ្ចឹងឯង ចេញពីទិញត្រីស្រស់ឥឡូវយើងមកចូលទិញត្រីឆ្អើម្ដងអ្នកនរគ្នាត្រីឆ្អើនៅនឹងក៏ធូរធូរថ្លៃដែរអ្នកនរគ្នាអើយអាទូចទូចដូចខ្ញុំប្រាប់លោកមុនអញ្ចឹងណាមួយចក500មួយចក700មានអាអារៀងសាច់រៀងត្រើសបន្តិចទៅមួយចក1000 1500អីអញ្ចឹងណាហើយមានអាបេះហើយមានអាអត់តន់បេះមានអាត្រីធំធំឆ្អើមានអាត្រីតូចនិយាយទៅគ្រប់សពហ្មងហើយអ្នកនរគ្នាទៅគឺដឹងតែខ្វះកដូចខ្ញុំអានេះទូឆ្អើគេអ្នកនរគ្នាកាលមុនគឺគេឆ្អើផ្សែងហុយដលងពេញភូមិតែឥឡូវគេរៀង update ហើយគេដាក់មានទូមានអីអញ្ចឹងណា ដោយសារបច្ចេកទេសថ្មីគេដាក់អញ្ចឹងទៅដើម្បីឲ្យត្រីឆ្អើរហ្នឹងអត់សូវក្លិនផ្សែងផ្សឹកផ្សែងភ្លើងហើយត្រីឆ្អើរហ្នឹងវាល្អវាឡើងសហើយក្លិនវាគឺឈ្ងុយត្រីឆ្អើរអត់អឺអត់ធំក្លិនផ្សែងទេបើគិតទៅអ្នកតលេគឺមួយយ៉ាងដែរអ្នកគ្នាថ្ងៃថ្ងៃឡើងអ្នកខ្លះគាត់អង្គុយដោតត្រីឆ្អើរអញ្ចឹងណាហើយអ្នកខ្លះទៀតគាត់អង្គុយបកត្រីឆ្អើរហើយកន្លែងខ្លះវិញគឺអង្គុយបកអឺកពឹសណាអ្នកគ្នាកពឹសនៅនឹងក៏ធំធំដែរអូភ្លេចប្រាប់អ្នកគ្នាមួយទៀតកពឹសខ្ញុំទិញបានកពឹស1គីឡូតែ10000ទេគឺធំធំហ្មងអ្នកគ្នាដូចកូនបកាអញ្ចឹងណាធំធំមែនតែនតែនឹងជាកពឹសទលេទេទូសម្រាប់ឆ្អើរត្រីដែលខ្ញុំបាននិយាយមុនហ្នឹងណាអ្នកគ្នាកាលមុនខ្ញុំថតនៅវីដេអូមុនហ្នឹងគឺគេឆ្អើរនៅលើភ្លើងធម្មតាហើយផ្សែងហុយច្រើនផ្សែងហុយខ្លាំងហ្មងដល់ពេលលើកនេះគឺគេដាក់ទូចេះអ្នកគ្នាមានអីល្អរបស់គេមែនអឺវាអត់សូវធំក្លិនផ្សែងភ្លើងហើយអឺត្រីឆ្អើរនឹងឡើងសល្អដូចអ្នកគ្នាឃើញក្នុងវីដេអូចឹងគឺវាឡើងសហើយនឹងវាឡើងក្រហមវាអត់មានពណ៌កម្ៅទេហើយទូនឹងគាត់ថាទៅមិនធ្វើឥឡូវឥឡូវដែរទេមានប្រហែលជា2 3កន្លែងអីទេអត់ទាន់មានច្រើនទេដោយសារតែគេទៅ update ចឹងណា តាម500លុយខ្មែរ ខ្ញុំចូលចិត្តតែឯអាលីអត់ទេពេលនេះខ្ញុំ ពូត្រីខ្មែរ ណាចូលចិត្ត អាហ្នឹងគេត្រាំមែន អត់ទេទុំ អត់ដឹងទេ ទុំ អូណាកងត្រីខ្ញុំនេះល្អណាស់សាច់ដាក់មុខ ហើយនេះអីវ៉ាន់ដែលខ្ញុំរៀបចំចេញទៅវិញអ្នកនរគ្នាគឺពីម៉ូតូដាក់គ្រប់កន្លែងហ្មងឡើងណែនរកកន្លែងដាក់ឃើញនិយាយទៅខ្វាកខ្វាកមានតាំងពីកពឹសពគាត្រីស្រស់ត្រីខៅអីមានទាំងអស់វិញកុំភ្លេចចូលទិញកន្លានផ្ញើអ្នកផ្ទះនិយាយទៅកន្លែងនេះគឺខ្ញុំទិញម្ដងអ្នកនរគ្នាទិញទៅឆ្ងាញ់អញ្ចឹងមកវិញហ្នឹងបកហ្នឹងក៏ចូលទិញផ្ញើអ្នកផ្ទះម្ដងទៀតទៅកន្លែងគាត់ហ្នឹងកន្លានឆ្ងាញ់ហើយតម្លៃធូរថ្លៃទៀតអ្នកនរគ្នាចង់ទិញណាកុំភ្លេចចំណាំកន្លែងគាត់ចំណាំកន្លែងអ៊ីទៅនេះលេខទូរស័ព្ទគាត់ឈ្មោះស្រីម៉ៅលក់កន្លានអញ្ចឹងណាហើយទីតាំងគាត់ហ្នឹងបើមកពីសៀមរាបគឺនៅអូមកដល់ក្រាសាំង PTT បន្តិចហើយគឺដល់កន្លែងគាត់ហើយ។